ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិល um, មកកាននេតិព័រមៀនថ្មីថ្មីពី channel youtube admin standard ក៏ដូចជា facebook page admin standard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទព័រមៀនថ្មីដែលតាក់ទងទៅនឹងរកឃើញវីរុសបំផ្លាញខ្លួនថ្មីដ elta នៅក្រុងភ្នំពេញហើយអ្នកអនាម័យនៅពេទ្យកាលាម៉ែតនិងពលករមកពីប្រទេសថៃ រ like ាជធានីភ្នំពេញក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសករណីរកឃើញវីរុសបំផ្លាញខ្លួនថ្មីដ elta លើពលរដ្ឋមកពីថៃនិងពលរដ្ឋសរុបចំនួន109ករណីនៅថ្ងៃទី31ខែកក្កដាឆ្នាំ2021និងថ្ងៃទី1ខែសីហាឆ្នាំ2021នេះ ចំណោទនៅ ვი រុសបំផ្លាញខ្លួនថ្មីដាល់តា5ករណីរកឃើញនៅក្រុងភ្នំពេញលើពលរដ្ឋកលខ្មែរមកពីប្រទេសថៃអ្នកជំងឺមកពីមន្ទីរពេទ្យបាទមកមន្ទីរពេទ្យកាលម៉ែតនិងបុគ្គលិកអនាម័យនៅមន្ទីរពេទ្យកាលម៉ែតនិងអ្នកដំណើរមកពីបាទបរទេសគឺមកពីប្រទេសម៉ាឡេស៊ីម្នាក់ លោកវិជ្ជបណ្ឌិតបាទលោកជំទាវវិជ្ជបណ្ឌិតអៅវ៉ាន់ឌិនរដ្ឋលេខាធិការនងជាអ្នកណោមពីក្រសួងសុខាភិបាលបានបញ្ជាក់នៅក្នុងសេចក្តីជូនព័ត៌មានចេញផ្សាយនាថ្ងៃទី1ខែសីហាឆ្នាំ2021នេះពីការរកឃើញអ្នកឆ្លងមេរោគកូវីដ -19 បំផ្លាញខ្លួនថ្មីដេលតាចំនួន109ករណីទៀតនៅថ្ងៃទី31ខែកក្កដារកឃើញ43អ្នក នៅនៅថ្ងៃទី1ខែសីហារកឃើញចំនួន66អ្នកផងដែរលោកជំទាវវិជមនិតអាវ៉ាន់ឌិនបានបញ្ជាក់ថាអ្នកឆ្លងកូវីដ -19 បំផ្លែងខ្លួនថ្មីប្រភេទដ elta រកឃើញនៅថ្ងៃទី31ខែកក្កដាមាននៅមណ្ឌលព្យាបាលសានសុករាជធានីភ្នំពេញមានអ្នកជាពលករមកពីថៃ ខេតកំពង់ចាមម្នាក់ជាពលករមកពីថៃខេតបន្ទាយមានជ័យ4អ្នកជាពលករមកពីថៃតំបងដំបង4អ្នកជាពលករមកពីថៃអូដោមានជ័យ13អ្នកជាពលករមកពីថៃ9អ្នកនិងឆ្លងបាទសហគមន៍4អ្នកប៉ៃលិន14អ្នកជាពលករមកពីថៃសៀមរាប3អ្នកជាពលករមកពីថៃតំបងឃុំម្នាក់ជាពលករមកពីថៃចំណែកឯចុងក្រោយគឺមកពីបាទទឹកដីខេត្តព្រៃវែង ២អ្នកជាពលរកដែលបានវិលត្រឡប់មកពីប្រទេសថៃដូចគ្នាសេចក្តីប្រកាសដ៏ថ្ដាលបង្ហាញថានៅថ្ងៃទី1ខែសីហារកឃើញអ្នកឆ្លងកូវីដ -19 បំផ្លែងខ្លួនថ្មីចំនួន66អ្នករួមមាននៅភ្នំពេញ4អ្នកលើអ្នកជំងឺមកពីមន្ទីរពេទ្យកាលម៉ែតខាងរោគស្ត្រីបកកលក្ខអនាម័យម្នាក់និងអ្នកជំងឺផ្នែកសង្គ្រោះបន្ទាន់ម្នាក់នៅមន្ទីរពេទ្យមត្តភាពខ្មែរសុវិត នៅអ្នកដំណើរមកពីប្រទេសម៉ាឡេស៊ីម្នេកខេត្តកំពង់ចាមម្នេកជាអ្នកភូមិស្គុនស្រុកជើងព្រៃអ្នកអដរមានចិត្ត21អ្នកជាពលករមកពីថៃ12អ្នកអាចមានការប៉ះពាល់ដល់ប្រជាជនដែលលក់ដូរនៅក្នុងសហគមន៍និងនៅក្នុងនោះមានឆ្លងបុគ្គលិកសុខាភិបាលចំនួន9អ្នកខេត្តកំពង់ធំម្នេកជាកូនកម្មការបានលើកជួរ នៅទឹកដីខេត្តរដងមានជ័យធ្លាប់ប៉ះពាល់ជាមួយនឹងពលរករមកពីប្រទេសថៃខេត្តបន្ទាយមានជ័យ3នាក់ជាពលរករមកពីថៃបាត់ដំបងម្នាក់ជាពលរករមកពីថៃបៃលិន15នាក់ជាពលរករមកពីថៃសៀមរាប19នាក់ជាពលរករមកពីថៃនឹងចុងក្រោយខេត្តត្បូងឃ្មុំម្នាក់ជាពលរករមកពីប្រទេសថៃដូចគ្នាអញ្ចឹងប្រិយមិត្តទាំងអស់គ្នាមកដល់ពេលនេះមានអីក្រៅពីការការពារទេបងប្អូន បានក្រសួងសុខាភិបាលលោកបានប្រកាសថាយោងតាមលទ្ធផលខាងលើបានបើកបង្ហាញឲ្យយើងឃើញថាវីរុសដ elta 2បាននឹងកំពុងរៀបតបាត់បាចូលក្នុងសហគមន៍យើងហើយកិតត្រឹមថ្ងៃទី25ខែកក្កដាឆ្នាំ2021ក្រសួងសុខាភិបាលបានប្រកាសថានៅកម្ពុជាមានអ្នកឆ្លង COVID-19 ប្រភេទ Delta ចំនួន114អ្នកដូចនេះបាកិត បានត្រឹមថ្ងៃទី1ខែ5ឆ្នាំ2021នៅទូតទាំងប្រទេសកម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 ប្រភេទដ elta ចំនួន223អ្នកហើយជាចុងក្រោយ admin ស្តង់ដាសូមជម្រាបលាបាទ